រុកឃើញ4ក្រុមឡើងវគ្គកណ្ដាប់ផ្ដាច់ព្រ័ត្របាល់ទាត់កីឡាអាស៊ានហ្គេមក្នុងប្រទេសចិន ការប្រកួតកីឡាបាល់ទាត់ក្នុងព្រឹត្តិការណ៍កីឡាអាស៊ីលើកទី19ឬ2022 Asian Games នៅក្នុងទីក្រុងហាន់ចូវប្រទេសចិនរកឃើញ4ក្រុមឡាងទៅកាន់វគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្រហើយក្នុងនោះមានដូចជាកូរ៉េខាងត្បូងជប៉ុន ហុងកុងនិងអូបេគីស្ថានក្នុងវគ្គ8ក្រុមចុងក្រោយក្រុមកូរ៉េខាងត្បូងដែលជាក្រុមការពារតំណែងជើងឯកបានយកឈ្នះក្រុមម្ចាស់ផ្ទះចិនក្នុងលទ្ធផល2-0ពីរគប់របស់កូរ៉េខាងត្បូងធ្វើបានដោយកីឡាករហុងហ៊ីយ៉ុងសុកនិងកីឡាករសុងមីនយូខណៈដែលម្ចាស់ផ្ទះចិនមិនអាចបំពង់សំណាញ់ទីកូរ៉េខាងត្បូងបានឡើយ។ ខាងក្រមនេះគឺជាលទ្ធផលការប្រកួតវគ្គ8ក្រុមចុងក្រោយកូរ៉េខាងត្បូងបានយកឈ្នះចិន2-0ជប៉ុនបានយកឈ្នះកូរ៉េខាងជើងយ៉ាងតានតឹងក្នុងលទ្ធផល2-1អូបេគីស្ថាន យកឈ្នះអារ៉ាប៊ីសាអូឌីត2-1ហុងកុងបានយកឈ្នះអរងក្នុងលទ្ធផល1-0គួរបញ្ជាក់ថាការប្រកួតវគ្គកណ្ដាប់ប្រដាល់ព្រាត់នឹងធ្វើឡើងនៅថ្ងៃពុធទី4ខែតុលានេះដោយកូរ៉េខាងត្បូងត្រូវជួបជាមួយនឹងអូសបេគីស្ថានខណៈហុងកុងត្រូវជួបជាមួយនឹងជើងខ្លាំងជប៉ុន